ព្រឹទ្ធាចារ្យ Alf Nightingale បានមានប្រសាសន៍ថាអ្វីដែលអ្នកត្រូវធ្វើគឺដឹងថាអ្នកកំពុងតែទៅទីណាចម្លើយក៏នឹងកើតឡើងចំពោះអ្នកដោយឯកឯងជាក់ជាមិនខាននោះឡើយប្រសិនបើការគិតរបស់អ្នកប្រៀបដូចជាដីគឺវាផ្ដល់ផលឲ្យយើងនៅអ្វីដែលយើងបានដាំបន្តមកផ្នត់គំនិតរបស់យើងត្រូវរិះពិចារណាពីអ្វីដែលយើងត្រូវដាំចូលវាតម្លៃពីការទទួលផលពីការគិតនៅក្នុងគ្រាបច្ចុប្បន្នរបស់អ្នកបើគំនិតអវិជ្ជមានឬក៏គំនិតអាក្រក់អំពីអ្វីដែលអ្នកគិតជាញឹកញាប់ចូលកំណត់គោលដៅដ៏ជាក់លាក់និងអាចវាស់វែងបានរបស់អ្នកចូលពិចារណាទៅលើគតិមួយដែលគេពោលថាការសង្ស័យរបស់យើងគឺជាជន់ក្បត់និងធ្វើឲ្យយើងបាត់បង់ចំណុចល្អដែលយើងកប់បីនឹងឈ្នះយ៉ាងណាក៏ដោយដោយសារតែយើងភ័យខ្លាចនៅក្នុងការសាកល្បងតើការភ័យខ្លាចវាបានរារាំងពីការព្យាយាមធ្វើគោលដៅបានសម្រេចជាច្រើនលើកជាច្រើនសារណាស់ហើយនៅក្នុងជីវិតទោះបីជាអ្នកមិនយល់ពីវាអ្នកមិនចាប់អារម្មណ៍ពីវាតែខ្ញុំចង់ទាញចំណាប់អារម្មណ៍របស់អ្នកថាយើងគ្រប់រូបគឺជាសមិទ្ធផលនៃគំនិតរបស់យើងហេតុដែលយើងឈរជើងនៅទីនេះយើងនៅកន្លែងដែលយើងកំពុងតែរស់នៅនៅថ្ងៃនេះដោយសារតែជាកន្លែងដែលយើងចង់ឲ្យខ្លួនឯងរស់នៅដល់ពិតប្រាកដមិនថាយើងព្រមទទួលស្គាល់ឬក៏អត់ក៏ដោយចុះមិនថាកន្លែងបច្ចុប្បន្នជាទីពេញចិត្តឬក៏មិនជាទីពេញចិត្តរបស់អ្នកយ៉ាងណាក៏ដោយអ្នកធ្វើអ្វីមួយកាលពីមុនទើបអ្នកមកឈរជើងនៅទីនេះយើងម្នាក់ៗត្រូវរស់នៅពឹងផ្អែកទៅលើសមិទ្ធផលនៃការគិតរបស់ខ្លួនឯងដោយសារអ្វីដែលយើងគិតនៅថ្ងៃនេះនិងថ្ងៃស្អែកនៅសប្តាហ៍ក្រោយនៅខែក្រោយនៅត្រីមាសក្រោយនៅឆមាសក្រោយនិងឆ្នាំក្រោយវាក៏នឹងជារបៀបមួយដែលសាងជីវិតរបស់យើងក៏ដូចជាកំណត់អំពីអនាគតរបស់យើងអ្នកត្រូវបានដឹកនាំដោយចិត្តរបស់អ្នកកំណត់របស់យើងប្រៀបដូចជាកាំបិតមកពីអញ្ចឹងយើងគ្រប់គ្រងការគិតរបស់ខ្លួនយើងច្បាប់ដ៏មានអានុភាពដែលនាំមនុស្សឆ្ពោះទៅរកផ្លែផ្កាថ្កុំថ្កាននៅក្នុងជីវិតគឺវាមានទ្រព្យសម្បត្តិក្តីសុខនិងគ្រប់យ៉ាងដែលខ្លួនធ្លាប់សុបិនសម្រាប់ខ្លួនឯងនិងគ្រួសាររបស់ខ្លួនច្បាប់ដដែលនេះក៏អាចនាំពួកគេទៅរកបរាជ័យដែរវាសំខាន់ថាតើពួកគេប្រើប្រាស់វាយ៉ាងដូចម្តេចសម្រាប់រឿងល្អសម្រាប់រឿងអាក្រក់នេះគឺជាអាថ៌កំបាំងសម្រាប់ជីវិតអានុភាពនៃផ្នត់កំណត់កម្លាំងនៃការតាំងចិត្តរបស់អ្នកជាទូទៅវាតេសយើងដោយហេតុការណ៍នានាដែលឧបដឹកឡើងប្រឆាំងទៅនឹងការតាំងចិត្តដ៏មុតមាំរបស់អ្នកនៅក្នុងការធ្វើអ្វីមួយដែលអ្នកចង់បានដល់ខ្លាំងបំផុតនៅក្នុងជីវិតជាទូយ៉ាងឧទាហរណ៍ថាអ្នកត្រូវតែហាត់រាំរបាំប៉ុន្តែមេឃភ្លៀងឬក៏ក្តៅពេកដែលធ្វើឲ្យអ្នកមិនចង់ធ្វើដំណើរទៅជាដើមអានុភាពចិត្តរបស់អ្នកដ៏មុតមាំបូកផ្សំជាមួយនឹងរបៀបរបៀនវិន័យដ៏ត្រឹមត្រូវក៏នឹងជួយអ្នកសម្រេចកិច្ចការបានយ៉ាងច្រើនសន្ធឹកសន្ធាប់អ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺនៅត្រង់ថាអានុភាពនៃការតាំងចិត្តផ្នត់កំណត់ដំណំក៏ដូចជាវិន័យគឺធ្វើឲ្យអ្នកមានការផ្លាស់ប្ដូរវាក៏ទៅធ្វើឲ្យអ្នកមានអារម្មណ៍ល្អចំពោះខ្លួនឯងដល់ពិតប្រាកដការតាំងចិត្តឲ្យមុតមមផ្នត់កំណត់ស្វាស្រទិញគឺវាមានឥទ្ធិពលយ៉ាងសម្បើមកលើអត្តចរិតរបស់អ្នកដែលក្រន់តែចាប់ផ្ដើមបណ្ដោះនៅផ្នែកណាមួយនោះក៏ដូចជាវិន័យណាមួយនោះអ្នកក៏នឹងចាប់ផ្ដើមមានអារម្មណ៍ល្អជាមួយនឹងខ្លួនឯងពោលគឺអារម្មណ៍ឲ្យតម្លៃខ្លួនឯងហើយអារម្មណ៍នេះទៀតសោតគឺវាខ្លាំងក្លាហាក់បីដូចជាអ្នកបានសម្រេចនៅជោគជ័យយ៉ាងត្រចះត្រចង់នៅក្នុងជីវិតអញ្ចឹងកម្លាំងបញ្ជូចិត្តការបដិញ្ញាចិត្តក៏នឹងផ្លាស់ប្ដូរទិសដៅរបស់អ្នកភ្លាមភ្លាមតែម្ដងវាមិនខុសអីទៅនឹងកប៉ាល់ដែលក្រាន់តែបត់ចង្កូតបន្តិច
គឺវាធ្វើឲ្យវាឆ្ពោះទៅកាន់ទីតាំងថ្មីក៏យ៉ាងដូច្នោះដែរបុគ្គលភាគច្រើនគិតថាវិន័យនៃការគិតនឹងផ្លាស់ប្ដូរទិសដៅជីវិតរបស់គេភ្លាមៗហើយវាពិតជាអញ្ចឹងមែននៅពេលដែលយើងច្បាស់លាស់ថាផ្លូវដែលយើងទៅត្រូវទៅទីណាបើទោះបីជាមានការរំខាននានាដែលចង់ឲ្យយើងទាញទៅផ្លូវរបស់គេក៏ដោយចុះពួកគេយល់ទៀតថាការគិតចង់បានជោគជ័យបែបនេះឬក៏បែបនោះគឺជាគំនិតរវើរវាយគំនិតចេះគំនិតចុះគឺជាសក្តីលុបលន់អីចឹងទៅប៉ុន្តែខ្ញុំសូមជម្រាបទៅចុះថាការមានរបៀបវិន័យនៅក្នុងការគិតគឺជារបស់មួយដែលវាផ្សារភ្ជាប់យ៉ាងជិតស្និទ្ធជាមួយនឹងធម្មជាតិជាមួយនឹងអ្វីដែលហៅថាមាគ៌ាជីវិតឆ្ពោះទៅកាន់ផ្លែផ្កានោះឯងកាលានុវត្តភាពល្អល្អទាំងឡាយនៅក្នុងជីវិតគឺវាតែងតែកើតមានទៅដល់បុគ្គលឯណាដែលបានចំណាយពេលដើម្បីអភិវឌ្ឍជំនាញរបស់ខ្លួនដែលមានមហិច្ឆតាសម្រាប់ធ្វើសកម្មភាពបុគ្គលដែលខ្ជាប់ខ្ជួនទៅដោយវិន័យក៏នឹងមានការតាំងចិត្តខ្ពស់ដើម្បីដោះខាត់នូវការយល់ដឹងរបស់ខ្លួនឲ្យខ្ពស់និងមានសមត្ថភាពរងចាំឱកាសល្អៗជាច្រើនដែលគេមាននៅក្នុងជីវិតហើយឱកាសល្អៗបែបនេះមិនដែលបង្ហាញខ្លួនទៅដល់ជនដែលមានការយល់ដឹងតិចតួចឡើយឬក៏និយាយខ្លីគឺមិនអាចដល់ជនទាំងឡាយណាដែលមិនមានកិច្ចខិតខំប្រឹងប្រែងដើម្បីអភិវឌ្ឍផ្នត់កំណត់អភិវឌ្ឍនៅជំនាញវិជ្ជាជីវៈបំណិនជីវិតរបស់គេនោះឡើយចៅមនុស្សម្នាក់ចង់បានទ្រព្យសម្បត្តិច្រើនតែគេបែរជាកំពុងនាំទៅកាន់ជ្រោះផ្នែកហិរញ្ញវត្ថុមិនចេះសន្សំសំចៃមិនមានផែនការគ្រប់គ្រងហិរញ្ញវត្ថុឲ្យប្រសើរនារីម្នាក់ចង់បានសេចក្តីសុខប៉ុន្តែនាងបែរជាគិតនៅគំនិតធ្វើនៅសកម្មភាពដែលនាំមកនៅសេចក្តីទុក្ខទៅវិញជនទាំងពីរនេះគឺជាជនរងគ្រោះកើតចេញពីការយល់ឆោះថាការអង្គុយបួងសួងធ្វើឲ្យអ្វីៗដែលខ្លួនត្រូវការคล้ายទៅជាក្តីប្រាថ្នាហេតុអ្វីបានជាអង្គុយបួងសួងឈ្មោះថាជាការបោកប្រាស់ខ្លួនឯងត្បិតបំណុលមួយគេនិយាយថាដើម្បីចម្រើនរុងរឿងទៅមុខអ្នកត្រូវតែចាប់ផ្ដើមម្ល៉ោះហើយដើម្បីទទួលបានអ្វីមួយនៅក្នុងជីវិតដ៏ស្រស់បំព្រងចូរចាប់ផ្ដើមរៀបចំផែនការដែលនាំអ្នកទៅកាន់ទីស្រស់បំព្រងដើម្បីក្លាយទៅជាអ្នកមានម្នាក់ចូរបង្កើតផែនការហិរញ្ញវត្ថុចូរចាំថាអ្នកមិនចាំបាច់ក្លាយទៅជាអ្នកមានជំនន់សិនទើបមានសមត្ថភាពអាចបង្កើតផែនការហិរញ្ញវត្ថុទេមនុស្សទូទៅក៏មានសមត្ថភាពដែរទៅតាមរបៀបរៀនដ៏ត្រឹមត្រូវផែនការហិរញ្ញវត្ថុវាមានច្រើនតែខ្ញុំសូមនិយាយតែប្រមាណចំណុចទេបើអ្នកឈឺចូលបង្កើតផែនការសុខភាពតើអ្នកតែងតែមានអារម្មណ៍អស់កម្លាំងទេបើមានចូលបង្កើតផែនការដើម្បីបង្កើនធម្មពលតើអ្នកមានអារម្មណ៍ថាខ្វះខាតចំណេះដឹងឬចូលបង្កើតផែនការដើម្បីអប់រំនោណាណោណាក៏អាចធ្វើបានដែរចូលសមាធិតុករបស់អ្នកនៅថ្ងៃនេះចាប់ផ្ដើមពីរឿងតូចតើតែម្ដងចូលកំណត់គោលដៅរបស់អ្នកនៅថ្ងៃនេះចូលស្ដាប់កាសែតលើកទឹកចិត្តចូលចាប់ផ្ដើមបង្កើតផែនការសម្រាប់គីឡូចូលដាក់លុយសន្សំនៅក្នុងគណនីរបស់អ្នកចូលចាប់ផ្ដើមកំណត់គោលដៅជាដើមនេះវាពុំចាំបាច់អីចាប់ផ្ដើមតាល់តែធំដុំតែម្ដងទេអ្នកអាចចាប់ផ្ដើមតាំងតពីតូចតើតែដែរហើយចូលចាំថាវិថីជីវិតរបស់អ្នកត្រូវតែផ្លាស់ប្ដូរត្រូវតែរំកិលទៅមុខពិនិត្យមើលថាតើសកម្មភាពអ្វីខ្លះដែលអ្នកអាចចាប់ផ្ដើមធ្វើដើម្បីឲ្យជីវិតប្រសើរឡើងចូលធ្វើវាអស់ពីសមត្ថភាពតាមដែលអ្នកអាចធ្វើទៅបានរំដោះខ្លួនចេញពីទម្លាប់អវិជ្ជមានដែលទីអ្នកចុះក្រោមចូលចាប់ផ្ដើមធ្វើខ្លួនឲ្យទៅជាអ្នកសម្រុកទៅមុខជានិច្ចនិយាយប្រាប់ខ្លួនឯងថាទម្លាប់ចាំសិនគឺវាហួសសម័យហើយការចេះតែអង្គុយសង្ឃឹមក៏វាហួសសម័យដែរនឹងប្រាប់ខ្លួនឯងថាជំនឿចិត្តនិងសកម្មភាពបំណោះដែលធ្វើឲ្យអ្នកមានការផ្លាស់ប្ដូរជាវិជ្ជមាននៅក្នុងជីវិតរបស់អ្នក
ត្រូវចាំថាអ្នកមានវិធីរបស់អ្នកអ្នកដទៃក៏មានវិធីរបស់គេវិធីខ្លះអាចអនុវត្តបាននៅក្នុងទស្សនវិជ្ជាជីវិតរបស់អ្នកតែជីវិតអ្នកផ្សេងគេមិនអាចអនុវត្តវាបានឡើយម្ល៉េះហើយប្រសិនបើអ្នកចេញទៅក្រៅឬក៏ចេញទៅកាហ្វេឬក៏ផ្លូវធំធំនៅក្នុងទីក្រុងភ្នំពេញហើយសួរទៅកាន់មនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតអំពីរបៀបដែលគេសម្រេចបានផ្លែផ្កានៅក្នុងជីវិតអ្នកប្រហែលជាមិនបានជួបបុគ្គលណាម្នាក់ដែលអាចប្រាប់អ្នកពីរឿងដ៏ជាក់លាក់ទេឥឡូវនេះអ្វីដែលសំខាន់និងមានតម្លៃបំផុតចំពោះយើងរាល់គ្នាគឺប្រសិនបើយើងយល់ពីវានិងអនុវត្តវាដោយពិតប្រាកដវាពិតជាមានតម្លៃជាសារវ័នបំផុតចំពោះយើងមិនត្រឹមតែសម្រាប់ជីវិតផ្ទាល់ខ្លួនយើងប៉ុណ្ណោះទេក៏ប៉ុន្តែជីវិតរបស់អ្នកគួរតែជាការផ្សងព្រេងដ៏រជោគរមជួលអ្នកមិនគួរណាអនុញ្ញាតឲ្យជីវិតរបស់អ្នកទទួលនូវអារម្មណ៍សោកសៅព្រួយចំបែងនិងទោមនស្សទេអ្នកគួរតែរស់នៅឲ្យបានពេញលេញនិងរស់នៅឲ្យមានភាពរស់រវើកអ្នកគួរតែរីករាយនៅក្នុងការក្រោកចេញពីគ្រែនៅពេលព្រឹកអ្នកគួរតែកំពុងធ្វើការងារដែលខ្លួនចូលចិត្តធ្វើនិងការងារដែលអ្នកចូលចិត្តធ្វើបានយ៉ាងល្អបំផុតជាដើមនៅពេលដែលអ្នករៀនស្គាល់អំពីគុណតម្លៃនៃភាពសោមនស្សរីករាយនិងភាពអារម្មណ៍សុខស្ងប់ដែលអ្នកទទួលបានអ្នកឈ្មោះថាអ្នកបានសម្រេចនូវកម្មវត្ថុមួយផ្នែកដែលអ្នកទទួលបានពីអ្វីដែលអ្នកចង់បាននៅក្នុងជីវិតម្ល៉េះហើយវាគឺជាការសម្រេចចិត្តផ្នែកសម្ភារៈម្យ៉ាងក៏ដូចជាការសម្រេចចិត្តផ្នែកផ្លូវចិត្តដែរនៅពេលអ្នកអនុវត្តទៅលើអ្វីដែលហៅថាភាពជោគជ័យគឺជាការបោះចោលនៅអ្វីមួយដើម្បីងាកទៅរបស់អ្វីថ្មីមួយដែលប្រសើរជាងនេះមានដូចជាការបោះបង់ចោលនូវភាពខ្ជិលច្រអូសដើម្បីងាកមកហាត់ប្រាណបោះបង់ស្ករគ្រាប់ដើម្បីងាកមករកផ្លែឈើបោះបង់ការចាយខ្ជិលខ្ជាយដើម្បីងាកមករកការរលុយទៅវិនិយោគជាដើមជោគជ័យគឺជាការស្វាគមន៍ទទួលយកការលូតលាស់ក៏ដូចជាការអភិវឌ្ឍពលគឺស្វាគមន៍តម្លៃតម្លើងខ្លួនឯងទៅកាន់កន្លែងមួយដែលជាចំណុចមានប្រៀបជាងអ្នកដទៃអត្តន័យដែលសំខាន់ជាងនេះនោះគឺនៅត្រង់ថាភាពថ្កុំថ្កើងនៅក្នុងជីវិតនេះគឺធ្វើឲ្យអ្នកខ្លាយទៅជាមនុស្សដែលអ្នកប្រាថ្នាចង់បាននិងជីវិតមនុស្សដែលអ្នកចង់រស់នៅនៅពេលដែលអ្នកស្រមៃលទ្ធភាពក៏ដូចជាគំរូរបស់បុគ្គលទាំងឡាយដែលអ្នកស្ញាច់សរសើរបំផុតនៅក្នុងជីវិតតើអ្នកចង់បានអ្វីខ្លះពីជីវិតខ្លួនឯងនេះគឺជាសំណួរមួយដែលលំបាកគួរសមដែរត្រូវចាំថាភាពថ្កុំថ្កើងនៅក្នុងជីវិតឬក៏ភាពជោគជ័យវាពុំមែនជាការកំណត់ដែលកត្តាប្រពៃណីកត្តាវប្បធម៌កត្តាកលៃរស់នៅរបស់យើងអីទេវាគឺជាការកំណត់យកគុណតម្លៃដែលខ្លួនអ្នកប្រាថ្នាហើយទីបំផុតអ្នកក៏សម្រេចវាការធ្វើឲ្យជីវិតរបស់អ្នកคล้ายទៅជាអ្វីមួយដែលអ្នកចង់បានទៅផែថាជោគជ័យប៉ុន្តែថាតើមនុស្សម្នាក់អាចធ្វើបែបហ្នឹងបានយ៉ាងដូចម្តេចទៅវាគឺជាអ្វីដែលហៅថាមហិច្ឆតាគោលដៅក៏ដូចជាកម្មវត្ថុដែលជាលក្ខដែលអ្នកចង់បានបើអ្នកចង់បានអ្វីអ្នកដាក់ផែនការដើម្បីយកវាហើយអ្នកសម្រេចវាអ្នកឈ្មោះថាអ្នកទទួលជោគជ័យទៅតាមផ្នែកនោះប្រធានចារ្យជីមរុនបានមានប្រសាសន៍ថាជីវិតរបស់អ្នកប្រសើរឡើងលុះត្រាតែអ្នកតាំងចិត្តផ្ដាច់ផ្ដោតដើម្បីប្រសើរឡើងដែរអ្នកអាចរីកចម្រើនទៅបានតាមរយៈការធ្វើឲ្យខ្លួនឯងប្រសើរឡើងជាងស្ថានភាពបច្ចុប្បន្នហើយគ្មានសាធិជនណាម្នាក់អាចប្រសើរជាងបច្ចុប្បន្នភាពរបស់ខ្លួនតាមរយៈការអង្គុយស្រមៃតែមិនចាប់ផ្ដើមធ្វើសកម្មភាពទេពិភពលោកសពថ្ងៃនេះវាវិវត្តទៅមុខដោយសារតែបុគ្គលទាំងឡាយឯណាដែលខិតខំស្វាសតិញពុះពៀឲ្យខ្លួនគេប្រសើរឡើងជាងអ្វីដែលគេកំពុងតែមានពំលងមួយគេបូលថាអ្វីដែលប៉មនាំអ្នកមកដល់កន្លែងបច្ចុប្បន្នគឺវានាំអ្នកបានតែមកត្រឹមនឹងទេបើអ្នកចង់ទៅលើនឹងអ្នកត្រូវតែធ្វើអ្វីម្យ៉ាង
ប្រសិនបើមនុស្សនៅក្នុងសកលចិន្តាចំពោះទ្វីបទាំងអស់នេះមិនខិតខំធ្វើឲ្យបច្ចុប្បន្នភាពរបស់គេមានភាពរីកចម្រើនទៅទេនោះអ្វីៗក៏នឹងត្រឡប់ទៅជាអន់ថយវិញបុគ្គលទាំងឡាយណាដែលមិនព្រមអភិវឌ្ឍនៅផ្នែកកំណត់នៃការគិតក៏ដូចជាអភិវឌ្ឍសកម្មភាពរាប់ថាគេស្ពាយសុពីដ៏ធ្ងន់ណាស់សម្រាប់សហគមន៍របស់គេការរីកចម្រើនរបស់ពិភពលោកគឺមានភាពយឺតយ៉ាវត្បិតដោយសារតែជនប្រភេទនេះដែលមិនព្រមចាក់សកម្មភាពឲ្យបច្ចុប្បន្នរបស់ខ្លួនមានការរីកចម្រើនបុគ្គលបែបនេះក៏មិនខុសអ្វីពីមនុស្សសម័យពីដើមដែរបុគ្គលដែលមិនកែច្នៃបច្ចុប្បន្នភាពរបស់ខ្លួនឯងគេតែងតែមានទំនោរទៅរកភាពអន់ថយរបស់មានជីវិតទាំងឡាយទាំងពួងមិនថាមនុស្សសត្វរុក្ខជាតិតែងតែមានការលូតលាស់រីកចម្រើនទៅមុខជានិច្ចដោយសារតែជីវិតគឺជាតម្រូវការដែលមិនចេះឈប់មិនចេះឈរឡើយនៅពេលដែលជីវិតមួយមានការលូតលាស់ខ្លាំងរហូតដល់កម្រិតមួយដែលលើសពីកម្រិតដើមសរីរាង្គនីមួយៗរបស់វាក៏មានសមត្ថភាពខ្លាំងលើសពីកម្រិតដើមដែរគ្មានអត្តពលិតអូឡាំពិកណាដែលបានមេដាយមាសបើគេមិនខិតខំបំបែកកំណត់ត្រាចាស់របស់ខ្លួនមិនខិតខំហ្វឹកហាត់ដើម្បីយកខ្លួនឯងក្លាយទៅជាអ្នកលេខមួយនោះឡើយគ្មានសិល្បករណាគ្មានវិជ្ជាបណ្ឌិតវះកាត់ណាគ្មានអាកាសយានិកណាគ្មានតារាចម្រៀងណាគ្មានមេដឹកនាំរូបណាគ្មានអ្នករំបង្គោលជោគជ័យណាម្នាក់ដែលមិនបានស្រមើស្រមៃពីក្តីសបិនរបស់ពួកគេម្ដែលម្ដងហើយម្ដងទៀតជាពហុវចនៈដងអស់ពេលដែលយូរមុនពេលដែលវាបានកើតឡើងនៅក្នុងជីវិតដ៏ពិតប្រាកដរបស់គេឡើយអ្វីគ្រប់យ៉ាងគឺវាស៊ីមេត្រីនឹងគ្នាហើយគ្មានអ្វីដែលចេះតែកើតឡើងដោយប្រការណាមួយដោយមិនមានហេតុមិនមានផលសោះឡើយនោះក៏ទេដែរអ្នកក៏បីដាំបង្គោលបុកគ្រឹះឲ្យបានមាំចូលទៅក្នុងអនុសម្បជញ្ញៈរបស់អ្នកនៅពេលណាដែលមានវានៅទីនោះអ្នកក៏នឹងមានវាក៏ប៉ុន្តែអ្វីដែលសំខាន់ជាងប្រភេទបំផុតនោះគឺអ្នកមានវានៅពេលដែលគោលដៅរបស់អ្នកមានអ្នកពុំចាំបាច់ប្រឹងប្រែងយល់ពីអ្វីយ៉ាងច្រើនពេកនោះទេវាដូចគ្នាទៅនឹងការអ្នកធ្វើដំណើរទៅតាមការបើកបររបស់អ្នកដែរនៅពេលអ្នកដឹងថាអ្នកនឹងទទួលបានជោគជ័យហើយប្រការសំខាន់គឺវាស្ថិតទៅលើពេលវេលាតែមួយមុខប៉ុណ្ណោះម្ល៉េះហើយការធ្វើការងារក៏នឹងคลายទៅជារឿងដ៏រីករាយហើយការធ្វើអស់ពីសមត្ថភាពរបស់អ្នកវាក៏នឹងคลายទៅជារឿងដែលស្វ័យប្រវត្តិនៅពេលណាដែលគោលដៅរបស់អ្នកមិនបង្ហាញខ្លួនឡើងមកនោះវាប្រហែលជាតក្កិនទៅនឹងប្រការមួយចំនួនដូចជាអ្នកបានរើសគោលដៅណាដែលគួរឲ្យធុញទ្រាន់ហើយឈប់គិតអំពីវាម្ល៉េះហើយអ្នកនឹងមិនតាក់ទីអ្នកនឹងមិនស្រូបទាញវាទេអ្នកបានជាប់គាំងទៅនឹងលេខថយក្រោយជាមួយនឹងការផ្ដោតទៅលើអ្វីដែលគ្មានប្រសិទ្ធភាពប្រសិនបើអ្នកប្រកបខ្លួនជាមួយនឹងភាពខ្វះខាតនោះអ្នកនឹងទទួលបានការខ្វះខាតកាន់តែច្រើនឡើងដែរពេលខ្លះអ្នកមានអារម្មណ៍សង្ស័យហើយស្របពេលអ្នកកំពុងតែមានក្តីមិនទល់នោះអ្នកនឹងពំបានទទួលអារម្មណ៍បែបនេះដែលមានសារៈសំខាន់ដើម្បីសម្រេចគោលបំណងក៏ដូចជាកម្មវត្ថុរបស់អ្នកទេអ្នកមិនដែលមានអារម្មណ៍ស្រណុកចិត្តឬក៏ស្ងប់ចិត្តជាមួយវានោះឡើយត្រូវចាំថាភាពស្ដុកស្ដំភាពមានបានរបស់អ្នកគឺវាអាស្រ័យទៅលើកិច្ចខិតខំប្រឹងប្រែងធ្វើការទៅតាមគោលបំណងដែលអ្នកដៅទុកហើយអនុវត្តវាបំបីវាទៅជាគោលដៅតូចៗប្រចាំថ្ងៃប្រៀបដូចជាគេសួរថាតើអ្នកអាចញ៉ាំគោដុតមួយទាំងមូលឲ្យអស់យ៉ាងម៉េចអ្នកក៏នឹងឆ្លើយថាដើម្បីញ៉ាំឲ្យអស់នោះគឺជំរាបវាញ៉ាំម្ដងម្ដុំថ្ងៃនីមួយនីមួយអាចជាថ្ងៃជោគជ័យឬក៏អាចជាថ្ងៃបរាជ័យដែរហើយមានតែជាថ្ងៃជោគជ័យទេដែលអាចនាំមកអ្នកនៅអ្វីដែលអ្នកប្រាថ្នាប្រសិនបើថ្ងៃនីមួយនីមួយសិតតែជាថ្ងៃបរាជ័យអ្នកនឹងមិនអាចខ្លាយទៅជាអ្នកមានម្នាក់ទេផ្ទុយទៅវិញបើថ្ងៃនីមួយនីមួយសិតតែជាថ្ងៃជោគជ័យអ្នកច្បាស់ជាខ្លាយទៅជាអ្នកមានម្នាក់
ប្រសិនបើមានកិច្ចការសំខាន់ដែលអ្នកត្រូវធ្វើនៅថ្ងៃនេះតែអ្នកមិនធ្វើវានោះឈ្មោះថាអ្នកបរាជ័យហើយផលរបស់វាក៏ប្រហែលជាអាក្រក់ជាងការគិតរបស់អ្នកទៅទៀតសកម្មភាពនីមួយៗគឺវាមានផលលំបាករបស់វាហើយអ្នកមិនអាចទាយដឹងអំពីលទ្ធផលនៃសកម្មភាពរបស់ខ្លួនទេថាបើដូចថាសកម្មភាពទាំងអស់នោះទោះបីជាតូចឬក៏ធំក៏ដោយចុះភាគច្រើនអ្នកចាំបាច់ត្រូវតែធ្វើកិច្ចការតូចនិងសាមញ្ញសាមញ្ញជាមុនដើម្បីធ្វើការបើកទ្វារឆ្ពោះទៅរកឱកាសធំធំការមិនអើពើទៅនឹងការងារតូចវាអាចជាមូលហេតុដែលធ្វើអ្នកយឺតយ៉ាវនៅក្នុងការទទួលបានអ្វីដែលខ្លួនប្រាថ្នាម្ល៉េះហើយជារៀងរាល់ថ្ងៃចូលធ្វើការអស់ពីសមត្ថភាពតាមដែលអាចធ្វើទៅបានមិនថាកិច្ចការនោះធំឬក៏កិច្ចការនោះតូចឡើយយ៉ាងណាក៏ដោយក៏វាមានចំណុចមួយចំនួនទៀតអ្នកត្រូវតែយកចិត្តទុកដាក់ឲ្យបានច្រើនបំផុតអ្នកមិនត្រូវធ្វើការឲ្យហួសកម្លាំងឬក៏មិនត្រូវល្ងង់ខ្លៅពួកវ័យទៅនឹងចំណងអ្វីដែលជ្រុលហួសហេតុឡើយគឺចំណងបង្កើតឲ្យផលកាន់តែច្រើននៅចំណងមួយចំនួនដែលមិនធ្វើឲ្យអ្នករីកចម្រើនតទៅសោះអ្នកត្រូវតែបែងចែករវាងតម្រូវការនិងការក្រន់តែចង់មនុស្សគ្រប់គ្នាច្រើនតែបណ្ដេតបណ្ដោយចង់បានអ្វីមួយទោះបីជាតម្រូវការជាក់ស្ដែងទោះបីជាមានវាឬក៏អត់វាជីវិតរបស់គេនៅតែប៉ុណ្ណឹងប៉ុន្តែនៅពេលដែលគេកំណត់ព្រំដែនអំពីចំណងក៏ដូចជាតម្រូវការយ៉ាងច្បាស់លាស់គេក៏នឹងឃើញភាពរីកចម្រើននៅក្នុងជីវិតមិនខានរឿងសំខាន់គឺវាមិនអាស្រ័យទៅលើចំនួនកិច្ចការដែលអ្នកធ្វើទេប៉ុន្តែប្រការដែលសំខាន់គឺផលរបស់កិច្ចការនីមួយៗទៅតើសកម្មភាពមួយវាអាចជាសកម្មភាពដែលនាំទៅរកជោគជ័យឬក៏ជាសកម្មភាពដែលនាំទៅរកបរាជ័យម្យ៉ាងទៀតសោតសកម្មភាពមួយអាចជាសកម្មភាពដែលនាំផលល្អឬក៏សកម្មភាពដែលនាំផលអាក្រក់សកម្មភាពដែលគ្មានផលល្អចាត់ទុកថាជាសកម្មភាពបរាជ័យហើយបើអ្នកចំណាយពេលមួយជីវិតធ្វើតែសកម្មភាពដែលគ្មានការនោះអ្នកមកជាបរាជ័យពេញមួយជីវិតតែម្ដងអ្នកធ្វើសកម្មភាពបែបនេះកាន់តែច្រើនអ្នកកាន់តែអន់ថយព្រោះអ្នកនឹងទទួលបានផលអាក្រក់កាន់តែច្រើនឡើងច្រើនឡើងផ្ទុយទៅវិញសកម្មភាពដែលនាំផលល្អចាត់ទុកថាជាសកម្មភាពជោគជ័យហើយបើសកម្មភាពនីមួយនីមួយនៅក្នុងជីវិតរបស់អ្នកសត្វតែជាសកម្មភាពដែលនាំមកនូវផលល្អជីវិតរបស់អ្នកប្រកបជារីកចម្រើនទៅមុខយ៉ាងលឿនជាក់ជាមិនខានកត្តាដែលនាំមកនូវបរាជ័យគឺបណ្ដាលមកតែពីទម្លាប់ធ្វើសកម្មភាពដែលឥតប្រយោជន៍ហើយមិនអើពើទៅនឹងសកម្មភាពដែលខូចនូវផលប្រយោជន៍ម្ល៉េះហើយបើអ្នកចង់ខ្លាយទៅជាជនស្ដុកស្ដាំអ្នកមិនត្រូវធ្វើសកម្មភាពដែលអត់បានការឡើយហើយយកពេលវេលាមកធ្វើសកម្មភាពដែលផ្ដល់អារម្មណ៍ល្អបើអ្នកអាចចាប់ផ្ដើមចាប់ពីឥឡូវនេះអ្នកក៏នឹងមានការយល់ដឹងច្បាស់ថាភាពស្ដុកស្ដំគឺវាកើតចេញតាមក្បួនដ៏ពិតប្រាកដគឺវាមិនមែនការឡើងដោយចៃដន្យដោយមិនមែនត្រាត្រៀមខ្លួនដោយមិនមានផែនការជាក់លាក់ឡើយនៅពេលដែលសួរថាតើតាអ្នកអាចឲ្យធ្វើសកម្មភាពនីមួយនីមួយជោគជ័យបានដែរទេចម្លើយគឺអ្នកប្រកាសជាអាចធ្វើបានអ្នកប្រកាសជាធ្វើសកម្មភាពនីមួយនីមួយប្រកបទៅដោយជោគជ័យត្បិតតែធម្មពលទាំងឡាយដែលអ្នកកំពុងមានគឺកំពុងធ្វើការបម្រើអ្នកហើយធម្មពលទាំងអស់នោះគឺមិនធ្វើឲ្យអ្នកបរាជ័យឡើយគឺវាស្ថិតនៅក្រោមបញ្ជារបស់អ្នកទាំងអស់ម្ល៉េះហើយដើម្បីជោគជ័យអ្នកត្រូវតែបញ្ជូនធម្មពលនោះនៅក្នុងសកម្មភាពនីមួយនីមួយសកម្មភាពមួយអាចមានកម្លាំងពន្យូខ្លាំងឬក៏អាចមានកម្លាំងពន្យូខ្សោយហើយបើសកម្មភាពមួយដែលអ្នកកំពុងតែធ្វើមានកម្លាំងតិចវាឈ្មោះថាអ្នកកំពុងធ្វើសកម្មភាពត្រូវតាមក្បួនដែលត្រូវតាមក្បួនអាចនាំឲ្យអ្នកคลายទៅជាបុគ្គលស្ដុកស្ដំคลายទៅជាបុគ្គលដែលមានទំនុកចិត្តដ៏ពិតប្រាកដចំពោះខ្លួនឯងសកម្មភាពមួយដែលផ្ដល់ផលល្អគ
ឺវាអាស្រ័យទៅលើកម្មវត្ថុគឺវាអាស្រ័យទៅលើកម្លាំងនៃក្តីសុបិនដែលអ្នកមាននៅខណៈពេលអ្នកកំពុងតែប្រព្រឹត្តធ្វើសកម្មភាពនោះហើយវាក៏ថែមទាំងអាស្រ័យផងដែរទៅលើថាតើអ្នកអាចដាក់ជំនឿនឹងក្តីសុបិនទៅលើវាបានទាំងស្រុងកម្រិតណាទៅមកដល់ចំណុចនេះបុគ្គលភាគច្រើនមិនអាចប្រើប្រាស់ធម្មពលចិត្តនៅក្នុងសកម្មភាពរបស់ខ្លួនឲ្យត្រឹមត្រូវទេពួកគេប្រើធម្មពលចិត្តដើម្បីផ្ដោតតែទៅលើកិច្ចការមួយនេះនៅក្នុងពេលនេះប៉ុន្តែពួកគេបែរជាមកធ្វើសកម្មភាពនោះមិនស្ថិតនៅក្នុងពេលនោះទៅវិញម្ល៉េះហើយទៅសកម្មភាពរបស់ពួកគេគួរតែជាសកម្មភាពបរាជ័យនិងជាសកម្មភាពខ្សោយដែលគ្មានកម្លាំងផ្ទុយមកវិញបើសិនបើធម្មពលចិត្តត្រូវបានដាក់បញ្ចូលនៅក្នុងសកម្មភាពនីមួយនីមួយបានត្រឹមត្រូវទោះបីជាសកម្មភាពតូចតាចក៏ដោយក៏សកម្មភាពនោះក៏នាំមកនូវជោគជ័យឲ្យដល់ជីវិតវានាំឲ្យអ្នករីកចម្រើនទៅកាន់អ្វីដែលអ្នកត្រូវការហើយភាពរីកចម្រើននេះក៏ធ្វើឲ្យអ្នកលូតលាស់ជឿនលឿនទៅតាមនោះដែរចូលចាំថាសកម្មភាពដែលនាំមកនូវផ្លែផ្កាទាំងឡាយអាចកើនឡើងចំនួនទ្វេគុណត្បិតអីដែលសារតែផលរបស់វាដោយសារតែជីវិតទាំងអស់សុទ្ធតែមានចំណងនៅពេលដែលមនុស្សម្នាក់ចាប់ផ្ដើមធំធាត់ជាងមុនរបស់កាន់តែច្រើនក៏នឹងហូរហៀរមករកគាត់នោះគឺឥទ្ធិពលនៃចំណងរបស់គាត់កាន់តែខ្លាំងក្លាជាងមុនដែរជារៀងរាល់ថ្ងៃចូលធ្វើសកម្មភាពណាដែលអាចធ្វើទៅបានហើយអ្នកត្រូវធ្វើទៅតាមរបៀបដែលត្រឹមត្រូវបំផុតករណីថាអ្នកត្រូវការក្តីសុបិននៅក្នុងខណៈពេលអ្នកកំពុងតែចាក់សកម្មភាពនោះបើទោះបីជាសកម្មភាពតូចតាចក៏ដោយចុះវានឹងនាំអ្នកឆ្ពោះទៅរកការផ្លាស់ប្ដូរដ៏ធំធេងនៅក្នុងជីវិតរបស់អ្នកតែម្ដងដោយលោកខ្ញុំធ្លាប់បានជម្រាបជូនឲ្យថាជីវិតនៃសាធារណជនគ្រប់រូបគឺវាស្ថិតនៅក្រោមឥទ្ធិពលនៃកត្តានៃកម្លាំងបញ្ញុះចិត្តជាច្រើនកត្តាមួយនៅក្នុងចំណោមកត្តាទាំងអស់នោះគឺកាលៈទេសៈអ្នកកំពុងតែរស់នៅឬក៏និយាយឲ្យខ្លីកត្តាបរិស្ថានប្រភេទឪពុកម្ដាយសាលារៀនដែលយើងចូលរៀនមិត្តភ័ក្តិដែលយើងសេពគប់ទាំងអស់នេះគឺសិតតែជាឥទ្ធិពលមកដល់ជីវិតរបស់យើងដែរភាពល្ងង់ភាពរីកចម្រើនភាពអភិវឌ្ឍខ្លួនគឺសិតតែអាចផ្លាស់ប្ដូរជីវិតរបស់យើងទៅកាន់ភាពប្រសើរឬក៏ភាពអន់ថយដែរហើយទៅទីបំផុតនោះសកម្មភាពនោះក៏នឹងកំណត់លទ្ធផលនៃកិច្ចខិតខំប្រឹងប្រែងទាំងឡាយទាំងពួងរបស់យើងជាទូយ៉ាងយើងដូចជាមានមោទនភាពឬបែរជាគ្មានអារម្មណ៍មោទនភាពចំពោះខ្លួនឯងទៅវិញនៅពេលដែលយើងទទួលបានផ្លែផ្កាអ្វីមួយក៏ប៉ុន្តែនៅក្នុងចំណោមកត្តាដែលមានឥទ្ធិពលគឺគ្មានកត្តាណាមួយដែលអាចជួយឲ្យជីវិតរបស់យើងប្រសើរជាងការដែលមានសកម្មភាពជាក់លាក់កម្មវត្ថុជាក់លាក់ក្តីសុបិនជាក់លាក់ចំពោះគោលដៅនៅក្នុងជីវិតរបស់អ្នកនោះឡើយក្តីសុបិនគឺជាការស្រមើស្រមៃចង់រស់នៅក្នុងជីវិតមួយដែលអ្នកចូលចិត្តម្ល៉េះហើយនៅពេលអ្នកអនុញ្ញាតឲ្យខ្លួនអ្នកមានក្តីសុបិនទាញទៅមុខពេលនោះវាក៏បណ្ដាលយើងភ្លឺស្វាងទៅដល់កំណត់ឆ្នៃប្រដិទ្ធថ្មីថ្មីដែលកំណត់ទាំងអស់នេះក៏នឹងផ្ដល់អ្នកនៅធម្មពលដើម្បីជំនះរាល់ឧបសគ្គទាំងឡាយដែលរាំងស្ទះទៅដល់ការសម្រេចបំណងប្រាថ្នារបស់អ្នកដើម្បីរំដោះធម្មពលទាំងអស់នេះឲ្យចេញមកក្រៅអ្នកត្រូវតែកំណត់ក្តីសុបិនរបស់អ្នកឲ្យបានច្បាស់លាស់ជាទីបំផុតអនាគតមួយដែលមិនច្បាស់លាស់គឺវាមានធម្មពលតិចណាស់ដើម្បីទាញអ្នកឲ្យដើរទៅមុខម្ល៉េះហើយដើម្បីសម្រេចនូវក្តីបំណងឲ្យកាន់តែបានដើម្បីឲ្យផែនការអនាគតរបស់អ្នកពិតជាអាចទាញអ្នកទៅមុខអ្នកត្រូវតែធ្វើឲ្យក្តីសុបិនរបស់ខ្លួនច្បាស់លាស់ជាអតិបរមាជាទីបំផុតដើម្បីរំដោះភាពជាប់គាំងដើម្បីរំដោះធម្មពលទាំងនេះឲ្យចេញមកក្រៅបានអ្នកត្រូវតែកំណត់ក្តីសុបិនរបស់អ្នកឲ្យបានច្បាស់លាស់ជាមុនសិនអនាគតមួយដែលមានភាពស្រពេចស្រពិលគឺវាមានធម្មពលស្រពទាញតិចតួចណាស់ដើម្បីទាញអ្នកឲ្យបន្តទៅមុខ
ម្លោះហើយដើម្បីសម្រេចនៅបំណងប្រាថ្នាឲ្យខានតែបានដើម្បីធ្វើឲ្យផែនការអនាគតរបស់អ្នកពិតប្រាកដអ្នកពិតជាអាចទៅមុខបាននោះអ្នកត្រូវតែធ្វើឲ្យក្តីសុបិនរបស់ខ្លួនច្បាស់លាស់ច្បាស់លាស់ជាអតិបរមាតែម្ដងមែនទែនទៅយើងច្រើនតែប្រឈមទៅនឹងអនាគតមួយនៅក្នុងចំណោមអនាគត2យើងអាចមានអនាគតមួយដែលពោពេញទៅដោយសេរីភាពត្បិតថាអ្វីៗវាកើតឡើងសមទៅតាមបំណងឬក៏យើងអាចនឹងមានអនាគតមួយដែលពោពេញទៅដោយធៀបតបប្រមល់ព្រោះថាអ្វីៗគឺវាមិនបានផ្លែផ្កាទៅដំណការដូចចិត្តចូលទីមើលថាបុគ្គលប៉ុន្មានអ្នកដែលអាចមានអនាគតពោពេញទៅដោយការថប់បារម្ភជាពិសេសមនុស្សដែលមានច្រើនណាស់គឺអនាគតបែបនេះអ្នកប្រកាសធ្លាប់ឮធ្លាប់ឃើញហើយមានតែក្តីបារម្ភប៉ុណ្ណោះថ្ងៃណាមួយក៏បុគ្គលនេះបារម្ភដែរត្បិតគេជារស់នៅក្នុងជីវិតមួយដែលមិនមានផែនការសោះហេតុអ្វីបុគ្គលទាំងនេះបារម្ភច្រើនម្ល៉េះព្រោះពួកគេពុំបានចំណាយពេលដើម្បី design អនាគតរបស់ខ្លួនពួកគេភ័យច្រើនចំណាយពេលជីវិតរបស់ខ្លួនព្យាយាមធ្វើអ្វីៗឲ្យដូចទៅនឹងបុគ្គលដទៃបន្តិចម្ដងបន្តិចម្ដងជីវិតរបស់គេក៏ដឹកនាំទៅតាមទស្សនៈនៃការយល់ឃើញរបស់បុគ្គលដទៃទៅវិញម្ល៉េះហើយវាគ្មានអ្វីដែលគួរឲ្យឆ្ងល់ទេថាតើគេបារម្ភអីក៏បារម្ភច្រើនយ៉ាងនេះព្រោះមួយថ្ងៃមួយថ្ងៃគេមើលមនុស្សជុំវិញដើម្បីកុំឲ្យខ្លួនឯងធ្វើខុសគេនោះឯងផ្ទុយមកវិញបុគ្គលដែលមានអនាគតពោពេញទៅដោយក្តីសង្ឃឹមសមណោះរីករាយគឺជាបុគ្គលដែលបាន design អនាគតដោយដូចអ្វីដែលពួកគេចង់បាននិងធ្វើឲ្យខ្លួនគេសប្បាយចិត្តពួកគេអាចមើលឃើញអនាគតរបស់ខ្លួនតាមរយៈភ្នែកចិត្តហើយអនាគតនេះមើលទៅគឺវាអស្ចារ្យណាស់អនាគតគឺស្ថិតនៅក្នុងអារម្មណ៍ពួកគេជានិច្ចហើយវាខំប្រឹងទាញពួកគេឲ្យបន្តទៅមុខយ៉ាងរីករាយប្រកបទៅដោយនៃវិជ្ជមាននិងស្ថាបនាដែរជារៀងរាល់ថ្ងៃចូលចាប់ផ្ដើមសកម្មភាពណាដែលអាចធ្វើទៅបានហើយត្រូវធ្វើវាទៅតាមរបៀបដែលផ្លាស់ប្ដូរប្រកបទៅដោយនៃវិជ្ជមាននិងស្ថាបនាដ៏ល្អបំផុតការអ្នកនិយាយថាអ្នកត្រូវតែរក្សាក្តីសប្បិននៅក្នុងពេលអ្នកកំពុងតែធ្វើសកម្មភាពមួយបើទោះបីជាវាជាសកម្មភាពតូចតាចក៏ដោយចុះខ្ញុំមិនមែនមានន័យថាអ្នកចាំបាច់ត្រូវតែរក្សាក្តីសប្បិននេះឲ្យគ្រប់ជ្រុងជ្រោយនិងឲ្យបានគ្រប់កលៈទេសៈគ្រប់ពេលវេលាទេចូលមានក្តីស្រមៃក្តីសប្បិនរបស់ខ្លួនរហូតតតែគ្រប់ជ្រុងជ្រោយទៅតាមស្រួលហើយសង្ចឹងគិតអំពីសប្បិននេះរហូតដល់អ្នកចាំវាមិនអាចភ្លេចបានបើសិនបើអ្នកប្រាថ្នាចង់បានផលលឿនអ្នកអាចអនុវត្តទៅពេលណាដែលអ្នកទំនេរឬក៏ញែកពេលវេលាដើម្បីធ្វើទៅតាមផែនការអនាគតរបស់ខ្លួនជាដើមតាមរយៈការសង្ចឹងគិតជាប់ជាប្រចាំមិនដាច់តាមរយៈការសង្ចឹងគិតជាប់មិនដាច់នេះអ្នកឈ្មោះថាអ្នកកំពុងតែចាក់ចែងជារូបភាពអ្នកកំពុងតែ design រូបភាពនៃក្តីប្រាថ្នារបស់អ្នកហើយរូបភាពនោះទៀតសោតគឺមិនត្រឹមតែមានលក្ខណៈច្បាស់លាស់និងគ្រប់ជ្រុងជ្រោយប៉ុណ្ណោះទេវាត្រូវបានផ្ដិតជាប់នៅក្នុងខួរក្បាលដែលយើងច្រើនតែហៅថាវាផ្ដិតជាប់នៅក្នុងអនុសម្បជញ្ញៈហើយនៅខណៈពេលអ្នកកំពុងតែធ្វើសកម្មភាពអ្នកឈ្មោះថាគ្រាន់តែរំលឹកទៅលើរូបភាពនេះវាក៏បង្កើតជំនឿនិងក្តីសង្ឃឹមឲ្យអ្នកបានកាន់តែខ្លាំងនិងស្វ័យប្រវត្តិដែលធ្វើអ្នកកាន់តែមានកម្លាំងចិត្តនៅក្នុងការបំពេញកិច្ចការនោះដូច្នេះចូលសង្ចឹងគិតអំពីរូបភាពដែលអ្នកចង់បាននៅពេលដែលអ្នកទំនេរពីការងារហើយបន្តធ្វើវារហូតដល់សតិរបស់អ្នកពេញទៅដោយវាពេលនោះអ្នកឈ្មោះថាអាចចាប់យករូបភាពបានភ្លាមៗអ្នកក៏នឹងរំជើបរំជួលចិត្តដោយសារទេវាត្បិតរូបភាពនេះហាក់បីដូចជាកិច្ចសន្យាមួយដែលអ្នកបានមើលឃើញនៅនឹងភ្នែកហើយនៅពេលដែលអ្នកនឹកទៅដល់វាដោយភ្លាមៗអ្នកក៏ចាប់ផ្ដើមមានកម្លាំងចិត្តភ្លាមៗតែម្ដងចូលសូត្រប្រយោគវិជ្ជមានសូត្រវាឲ្យបានញឹកញាប់ហើយផ្លាស់ប្ដូរប្រយោគនេះបន្តិចម្ដងបន្តិចម្ដងដោយបន្ថែមចំណុចដែលយើងកំពុងតែនិយាយទៅហើយវាក៏មិនមែនជាប្រយោគអាត់កំបាំងអីដែរដែលខ្ញុំធ្លាប់និយាយថា
ជាពាក្យបរិកម្មប្រចាំថ្ងៃដែលអ្នកអាចចាប់ផ្ដើមដោយសាមញ្ញៗថ្ងៃនេះជាថ្ងៃល្អខ្ញុំជាមនុស្សរីករាយខ្ញុំអាចធ្វើបានខ្ញុំអាចដោះស្រាយបានខ្ញុំអាចសម្រេចកិច្ចការខ្ញុំអាចសម្រេចគោលដៅរបស់ខ្ញុំជាដើមត្រូវចាំថាក្តីសុបិនគឺវាអស្ចារ្យណាស់ហើយវាមានអានុភាពសម្បើមណាស់ក៏ប៉ុន្តែការត្រឹមតែមានក្តីសុបិនគឺវាមិនទាន់គ្រប់ជ្រុងជ្រោយទេការសម្រេចបាននូវរូបគំរូនៃក្តីសុបិនរបស់យើងគឺវាក៏នៅតែមិនទាន់គ្រប់ជ្រុងជ្រោយនៅឡើយដែរដើម្បីកសាងអនាគតដ៏ល្អស្កឹមស្កៃមួយអ្នកត្រូវតែមានប្លង់ដែលបង្ហាញច្បាស់លាស់នៅជំហានណានៅស្ទឹបនីមួយៗដូចជាជំហានចាក់គ្រឹះអាគារជាដើមហើយដោយសារមូលហេតុនេះហើយទើបជីវិតយើងក៏ត្រូវការកោដៅបន្ថែមទៅលើក្តីសុបិនដែរมันខុសអីពីក្តីសុបិនច្បាស់លាស់ទេកោដៅដែលច្បាស់លាស់គឺវាប្រៀបប្រដូចទៅនឹងដៃឆក់អញ្ចឹងកោដៅបែបនេះវាជួយទាញអ្នកឲ្យដើរទៅមុខទៅតាមទិសដៅរបស់វាបើអ្នកកំណត់វាកាន់តែច្បាស់លាស់ប៉ុណ្ណាបើអ្នកពិពណ៌នៃវាបានកាន់តែលម្អិតបើអ្នកខំប្រឹងធ្វើវាដើម្បីសម្រេចកាន់តែខ្លាំងប៉ុណ្ណាពេលនោះវាក៏នឹងទាញអ្នកទៅមុខកាន់តែខ្លាំងប៉ុណ្ណោះដែរហើយសូមជឿទៅចោះថាវាច្បាស់ជាមានឧបសគ្គហើយដែលចូលមកយាយីចូលមករារាំងខៀងខត់ប៉ុន្តែឧបសគ្គទាំងអស់នោះបើអ្នកមើលវាធំវាក៏ធំបើអ្នកមើលឃើញកោដៅរបស់អ្នកធំជាងឧបសគ្គក៏នឹងទៅជាតូចហើយម្ល៉េះហើយអ្នកត្រូវតែមានដៃឆក់ដល់ខ្លាំងខ្លាមួយដើម្បីជួយទាញអ្នកឲ្យទៅមុខនិងទៅលឿនជានិច្ចដើម្បីយល់អំពីសារៈសំខាន់យល់អំពីសារៈសំខាន់នៃគោលដៅចូលសម្លឹងមើលមនុស្សមួយភាគធំដែលរស់នៅក្នុងជីវិតដែលគ្មានគោលដៅទៅមើលជាជាងចំណាយពេលដើម្បី design ជីវិតខ្លួនអ្នកបុគ្គលទាំងអស់នេះរស់នៅទាំងវង្វេងទាំងវង្វាន់ដើម្បីកំដរជីវិតរបស់ខ្លួនប៉ុណ្ណោះជារៀងរាល់ថ្ងៃពួកគេខិតខំប្រយុទ្ធដើម្បីរកលុយចិញ្ចឹមជីវិតប្រយុទ្ធដើម្បីក្រពះពុំមែនដើម្បីខ្លឹមសារជីវិតទេម្ល៉េះហើយបានជាអ្នកប្រាជ្ញឈ្មោះថា Zoro បាននិយាយថាមនុស្សភាគច្រើនរស់នៅក្នុងភាពអស់សង្ឃឹមសម្បើមណាស់បើយើងមានកម្លាំងចិត្តគ្រប់គ្រាន់យើងអាចធ្វើរឿងអស្ចារ្យអស្ចារ្យបានយ៉ាងច្រើនសម្បើមណាស់នៅក្នុងជីវិតយើងមានប្រាជ្ញាគ្រប់គ្រាន់ប៉ុន្តែបញ្ហាគឺវានៅត្រង់ថាយើងមិនទាន់ស្វែងរកហេតុផលគ្រប់គ្រាន់ដើម្បីចង់ធ្វើឲ្យសម្រេចតាមទិសដៅជីវិតរបស់យើងនៅឡើយម្ល៉េះហើយកំណត់ឯកបីពិចារណាគឺថាតើត្រូវមានហេតុផលឲ្យបានគ្រប់គ្រាន់នោះឯងតាំងតពេលនោះមកអ្នកត្រូវចាំថាហេតុផលមកមុនរីឯចម្លើយក៏នឹងមកជាបន្តបន្តមិនខានជីវិតរបស់មនុស្សវាហាក់បីដូចជាចម្លើយដែរវាពូកែលាក់ចម្លើយហើយចម្លើយនេះទៀតសោតគឺមើលទៅឃើញតែជីវិតបុគ្គលដែលមានកម្លាំងបញ្ញុះចិត្តពុះកញ្ជ្រោលដើម្បីស្វែងរកវាបំណោះពលគឺបុគ្គលដែលមានហេតុផលគ្រប់គ្រាន់ដើម្បីស្វែងរកនៅចម្លើយនៅក្នុងជីវិតនោះឯងនៅពេលដែលអ្នកដឹងពីអ្វីដែលអ្នកចង់បានហើយអ្នកចង់បានវាខ្លាំងជាទីបំផុតពេលនោះអ្នកក៏នឹងរកឃើញមធ្យោបាយដើម្បីសម្រេចវាមិនខាននៅពេលដែលអ្នកដឹងពីអ្វីដែលអ្នកចង់បានហើយអ្នកចង់បានវាខ្លាំងជាទីបំផុតពេលនោះអ្នកក៏នឹងរកឃើញមធ្យោបាយដើម្បីសម្រេចវាមិនខានវិធីសាស្ត្រក៏ដូចជាដំណោះស្រាយដែលអ្នកត្រូវការដើម្បីដោះស្រាយបញ្ហាក៏នឹងបង្ហាញខ្លួនមកលើអ្នកជាមិនខានបើអ្នកជាមនុស្សម្នាក់តើតើជាមនុស្សនោះយ៉ាងដូចម្តេចបើអ្នកជាអ្នកមានលទ្ធភាពដើម្បីបញ្ជូនមនុស្សជាទីស្រឡាញ់ទៅព្យាបាលជំងឺនៅមន្ទីរពេទ្យល្អបំផុតថាតើអ្នកមានអារម្មណ៍យ៉ាងម៉េចឧបមាថាអ្នកមានសៀវភៅមួយក្បាលដែលអាចបង្រៀនអំពីរបៀបស្វែងរកទ្រព្យសម្បត្តិឲ្យបានច្រើនបំផុតបើអ្នកចង់ទិញវាទេច្បាស់ណាស់អ្នកប្រកាសជាទិញឥឡូវនេះអ្នកមានកលិះមួយចំនួនបើទោះបីជាអ្នកមិនអាចទិញសៀវភៅដែលគេនិយាយថាជោគជ័យត្រូវធ្វើតាម2 3 4ក៏ដោយតែខ្ញុំគិតថា
វាគឺជាកលឹះមួយដែលអ្នកអាចយកទៅ apply នៅក្នុងជីវិតរបស់អ្នកបានបំណុលមួយគេនិយាយថាការបង្កើតរបស់ថ្មីថ្មីព្រោះតែបំពេញសេចក្តីត្រូវការបើបានជាយល់ទៅតាមឃ្លានេះដូច្នេះហើយចូលស្វែងរកហេតុផលឲ្យបានសិនរីឯទី2ទៅជាជំហានធ្វើការដើម្បីស្វែងរកចម្លើយដែលអ្នកចង់បានបំផុតនៅក្នុងជីវិតនោះឯងតាមពិតទៅអ្នកមានសក្តានុពលពីធម្មជាតិមួយយ៉ាងអ្នកមានកម្លាំងបញ្ញូចិត្តគ្រប់គ្រាន់មួយយ៉ាងអ្នកអ្វីដែលអ្នកខ្វះខាតនោះគឺអ្នកគ្រាន់តែខ្វះខាតរូបភាពដើម្បីយកមក connect គ្នាតភ្ជាប់គ្នាប៉ុណ្ណោះយើងពិតជាមានសមត្ថភាពអាចស្វែងរករូបភាពទាំងអស់នោះបូកផ្សំជាមួយនឹងទេពកោសលបូកផ្សំជាមួយនឹងសក្តានុពលដែលមានពីកំណើតហើយបង្កើតរូបភាពនេះគឺជាចំណុចចាប់ផ្ដើមនៃដំណើរការដើម្បីបង្កើតរបស់នោះឲ្យចេញជារូបរាងឡើងដើម្បីអាចធ្វើបែបនេះទៅបានអ្នកត្រូវតែលះបង់ចោលនៅគំនិតប្រកួតប្រជែងគ្នាហើយចាប់យកគំនិតច្នៃប្រឌិតវិញម្ដងអ្នកត្រូវតែបង្កើតរូបភាពនៃរបស់ដែលខ្លួនចង់បានហើយរូបភាពនោះត្រូវតែច្បាស់លាស់និងគ្រប់ជ្រុងជ្រោយជាមួយនឹងការរូបភាពនេះឲ្យច្បាស់នៅក្នុងខួរក្បាលអ្នកត្រូវតែមានក្តីសង្ឃឹមយ៉ាងមុតមមថាអ្នកត្រូវទៅយកវាឲ្យខានតែបានព្រមទាំងមានជំនឿថាអ្នកប្រកបយ៉ាងបានវាទាំងអស់នេះអ្នកត្រូវតែធ្វើវាឲ្យបានរាល់ថ្ងៃហើយសកម្មភាពនីមួយៗត្រូវតែជាសកម្មភាពដែលនាំមកនូវភាពរីកចម្រើនភ្លឺស្វាងទៅមុខដល់ត្រឹមត្រូវផងដែរ